ថ្ងៃនេះបងប្អូនខ្ញុំគេកំងមីឆាបងប្អូនចំពោះរសជាតិរបស់គឺឆ្ងាញ់ខ្លាំងមែនទែនមីឆានេះនិយាយរួមទៅតូចចិត្តដែរដូចថាអត់មានប្លែកគ្រប់គ្រាន់ណាប៉ុន្តែរសជាតិវិញបើនិយាយទៅគឺឆ្ងាញ់តែម្ដងញ៉ាំជាមួយនឹងទឹកមេតៃហលហលមកបងប្អូនហើយនិយាយពីថាជាតិនោះ ជាបិស័យមាណត្រាប់មួយពងទាជាលើជាទៀតញ៉ាំទៅគឺចប់ចិត្តឈ្ងុយពេញមាត់តែម្ដងហើយចំពោះមីឆារបស់ខ្ញុំខ្ញុំធ្វើងងីៗតែបងប្អូនលឿនស្រួលអត់ពិបាកទេគ្រាន់តែដបងហ្នឹងយើងមានមីមីហ្នឹងគឺយកដាក់ទាំងអស់ណាបងប្អូនខ្ញុំដាក់ប្រហែលជា6 7ដុំស្រាប់មកครัวសាខ្ញុំចឹងហ្នឹងណាខ្ញុំដាក់រៀងច្រានតិចដែរពួកអីកូនៗខ្ញុំប្តីខ្ញុំអីគឺគាត់ញ៉ាំច្រានណាអញ្ចឹងទៅគឺខ្ញុំដាក់មួយលុំទៅយើងដាំទឹកឲពុះសិនចាំយើងដាក់មីចូល ចាំបន្តមកគឺយើងចាក់ប្រេងឆាចូលតិចទៅហើយយើងស្រោចមីនឹងហើយយើងស្រង់ចាញ់លៀងមួយទឹកតិចទៅ ចាហើយបន្តមកទៀតគឺខ្ញុំមកច្រាំសាច់ជ្រូកចាសាច់ជ្រូកនឹងបងប្អូនដាក់សាច់កោកបបានសាច់ជ្រូកកបបានសាច់ម៉នកបបានដាក់ស្រ័យទៅលើចណូចិត្តចាច្រាំសាច់ជ្រូកហើយគឺថាមីរបស់យើងស្រស់ស្អិនល្មមគ្រាន់តែមកពុះនឹងហើយគឺរុះរាល់ឲ្យស្រង់ចាញ់ដូចខ្ញុំនិយាយមិញអញ្ចឹងស្រស់ដាក់កាត់ឆ្រៃទៅហើយលាងជំវីជាមួយនឹងទឹកត្រជាក់ដើម្បីឲ្យសរសៃមីរបស់យើងនោះស្វិតចប់គ្នាឡើងវិញអញ្ចឹងចាបន្តមកទៀតគឺយើងដាក់ខ្ទែរដាក់ប្រេងឆាឲ្យពងខ្ទឹមឲ្យឡើងឈ្ងុយបន្ត ពងមានដាក់២គ្រាប់នឹងហើយយើងកෝពងមាននឹងហើយបាយបាយតែចំណុចបងប្អូនចាស់បន្តមកនេះសម្យើងដាក់សាច់ជ្រូកចូលហើយសាច់ជ្រូកក៏បងប្អូនអត់ចង់ច្រាំក៏បានបងប្អូនចង់ច្រាំដូចខ្ញុំក៏បានដែរចំពោះខ្ញុំញ៉ាំអត់សូវចេះចាត់ញ៉ាំសាច់ទាំងដុំហ្នឹងឯងបងប្អូនដូច្នេះគឺខ្ញុំច្រាំໄວตุ๊ตุ๋ងតិចតើដើម្បីឲ្យញ៉ាំទៅស្រួលញ៉ាំអីចឹងហ៎ ចាលើនេះគឺយើងឆាសាច់ជ្រូកជាមួយនឹងពងទានឹងឲ្យបានឆ្អិនល្អសិនបន្ទាប់ពីឆាសាច់ជ្រូកមួយពងទារៀងឆ្អិនល្អហើយគឺខ្ញុំចាប់ផ្ដើមដាក់បន្លែចូលហើយបន្លែគឺស្ដែងបន្តិចបងប្អូនដែលសាស្ត្រតើមានបន្លែអីច្រើនតែមានតែការ៉ុតហើយនឹងស្ពៃក្ដោបចាបងប្អូនមានខាត់ណាឬមួយក៏ស្ពៃអីស្ពៃចកស្ពៃទួរស្ពៃអីណាបងប្អូនយកមកដាក់មកគឺមើលទៅឃើញស្អាតហើយតំណងឆ្ងាញ់ទៀតចំពោះខ្ញុំមកអត់មានតែបងប្អូនទៅផ្សារលេខកាតលេខកាតរៀនបາກ ចាសបត đầu មកគឺយើងគ្រឿងតេះគឺខ្ញុំដាក់ទឹកបាញ់បោះទឹកមតេះស្រីរាជាចាសស្កបិជែងចាសទឹកត្រីហើយលួចអំបិលមួយចឹបទៅអំបិលដាក់តិចទៅបានហើយបងប្អូនកុំអីប្រៃចាសមីឆានេះរសជាតិហៀងជូរតិចតិចផ្អែមតិចតិចនិយាយទៅឆ្ងាញ់ហ្មងបងប្អូន ចានបន្ទាប់មកគឺយើងឆាគ្រឿងបស់យើងឲ្យចូលជិះគ្នាសិនបន្ទាប់ពីឆាចូលជិះគ្នាហើយយើងដាក់មីយើងចូលទៅចាស់ដាក់អាសៃមីចូលហើយយើងឆាវាត្រឡប់ត្រឡប់អញ្ចឹងណាដេសាតនីខ្ញុំឆារឿងច្រើនផងបងបងប្អូនដូច្នេះហើយមើលទៅរឿងពិបាកឆានតែតែបើថាបងប្អូនឆាតែមកចាន2ចានអីគឺស្រួលទេបងប្អូនហើយយើងលៃគ្រឿងឆាប់ដងឆាប់ឆ្ងាញ់ចា៎ បងយើងឆាច្រើនចាយើងត្រូវថែមថយពួកអីវាអាចសាបអាចអីចឹងណាចានិយាយត្រួមទៅបងប្អូនធ្វើគ្រឿងវិញថែមមកឆ្ងាញ់ហ្មងញុំភ្លក់មកឆ្ងាញ់បានញុំឈប់ថែមចាយើងឆាវាកោវាតិចតិចទៅដើម្បីកុំឲ្យវាដាច់តសៃមីចឹងណាចានៅពេលដែលយើងកោសៃមីរបស់យើងសាប់គ្នាឆ្អិនល្អហើយចុងក្រោយនោះគឺញុំដាក់លកខ្ទឹមណាអានេះលកខ្ទឹមប្រៃបងប្អូនចាតបេះមកប្រហែលជាមួយអាទិត្យហើយអត់តាន់បានធ្វើអី លៃទូតតកកទៅឃើញក៏ចូលមិនដាក់ទៅតបេមើលទៅឃើញពោររៀងខៀវៗតិចៗចានៅពេលដែលយើងដាស់លកខ្ទឹមយើងចូលហើយយើងកោវាត្រឡប់ត្រឡប់4 5ត្រឡប់តិចទៅឲ្យតុនលកខ្ទឹមហ្នឹងទៅគឺរួយរាយជាការស្រេចហើយបងប្អូនភ្លូកតាមចំណុចទៅចារស់ជាតិបណ្ណាគឺលៃលកតាមហ្នឹងទៅចំពោះខ្ញុំប៉ានិគឺឆ្ងាញ់តែម្ដងចាញ៉ាំបើមានម្ទេសជ្រក់ខ្ទឹមជ្រក់អីញ៉ាំជាមួយគឺធានាថាឆ្ងាញ់តែម្ដងបងប្អូនអើយនិយាយថារស់ជាតិណាគឺ ប្តីខ្ញុំគេឲ្យលេខ1ហ្មងឥឡូវហ្នឹងគឺហើយហើយមជ្ឈានិកគឺសម្រាប់ប្តីហើយកូនកូនចា៎ដែលរួមទៅគឺពួកគាត់ចូវចិត្តខ្លាំងតែម្ដងញាមឆ្ងាញ់ណាស់កូនកូនខ្ញុំអីនេះ ចាំចង្ពោះវិធីធ្វើមីឆានេះគឺមានតែប៉ុនេះទេនាងខ្ញុំសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះបើមិនចេះបងប្អូនពេញចិត្តកុំភ្លេចចុចសារហើយ follow page បានច្រើនផងចា៎ហើយចំពោះសំណួរឬក៏យោបល់ផ្សេងៗបងប្អូនអាចខមមិននៅខាងក្រោមវីដេអូអរគុណច្រើនជម្រាបលា